ូមព្រះជាម្ចាស់សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទានមកផែនដីនេះឲ្យទូបង្គំទាំងអស់គ្នាញ៉ាំនៅលើផែនដីនេះទូបង្គំសូមអរគុណព្រះអង្គក្នុងនាមព្រះយេស៊ូវព្រះយេស៊ូវហើយគេច្បាស់ជាបត្រាព្រះអង្គអាមែនអាមែនឯណាណាយកផ្សេងចាំគិតក្រោយណោះណែអត់មានទេទិញនំមកហើយណាពីអ្នកណាហេវិញយកឯងអាមួយទៅជាស្រាមួយហ្នឹងទេអានេះណាគេអាមួយនោះអានេះវាហេគេសូមអរគុណព្រះជាម្ចាស់ក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គអាមែន